ករណីគ្រាន់តែតោះសម្ដីគ្នាបន្តិចបន្តួចគឺនាំប៉ះពួកមកវាយគ្នាដល់សាលាតែម្ដងប៉ុន្តែអ្វីជាពិសេសនោះគឺយុវតីទៅទៀតអូសិស្សសាលាបាទសិស្សសាលាយុវតីបាទយើងឃើញថាយុវតីម្នាក់រងរបួសហើមគុំត្រជាបន្ទាប់ពីមានយុវតីមួយក្រុមបាននាំប៉ះពួកមកវាយដល់មុខសាលាក្រោយពីមានទំនាស់ពាក្យសម្ដីគ្នាបន្តិចបន្តួចជាមួយនឹងមិត្តរួមសាលាបង្កឲ្យមានការភ្ញាក់ផ្អើលទាំងលោកគ្រូអ្នកគ្រូសិស្សានុសិស្សកាលពីវេលាម៉ោង 9:15 នាទីព្រឹកថ្ងៃទី28ខែមីនាឆ្នាំ2014នេះស្ថិតនៅមុខវិទ្យាល័យចម្ពោះវ័នសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យយុវតីរងគ្រោះមានឈ្មោះថាគង់រសាអាយុ17ឆ្នាំជាសិស្សរៀនថ្នាក់ទី8 B2 នៅវិទ្យាល័យចម្ពោះវ័នមានទីលំនៅនៅភូមិទួលកៃសង្កាត់ភ្លើងឆេះរតេ